នេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាយលេខខាត់ស្បែកឲ្យសភ្លឺថ្លាស្បែកដែលគ្មានស្នាមនិងភ្លឺបត់រលោងលេខខាត់ស្បែកនេះនឹងជួយបង្រួមរន្ធញើសដែលរីកធំនិងផ្ដល់ឲ្យបងប្អូននូវស្បែកដែលទន់រលោងភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះតើមើលថាតើអ្វីខ្លះដែលយើងត្រូវការគ្រឿងផ្សំដែលយើងត្រូវការគឺផនលាបមុខកញ្ចប់ពណ៌ផ្កាឈូកម្សៅទឹកដោះគោនិងក្រូចឆ្មាដំបូងដាក់លេលាបមុខផន1ស្លាបព្រាកាហ្វេលេលាបមុខផនគឺពិតជាល្អសម្រាប់កាត់បន្ថយស្នាមអុចខ្មៅនិងស្នាមមុនបន្ទាប់មកដាក់ម្សៅទឹកដោះគោ2ស្លាបព្រាកាហ្វេម្សៅទឹកដោះគោគឺល្អសម្រាប់ធ្វើឲ្យស្បែកសនិងធ្វើឲ្យស្បែករបស់បងប្អូនទន់ហើយចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាកាហ្វេការប្រើប្រាស់រូបមន្តនេះនឹងជួយបំបត្តិស្បែកដែលគ្រើមស្រអាប់និងជួយឲ្យស្បែកសភ្លឺថ្លាជាងមុនលេខខាត់ស្បែកមុខរបស់យើងគឺបានរួចរាល់ហើយលាងសម្អាតផ្ទៃមុខឲ្យបានស្អាតបន្ទាប់មកលាបឡេនេះពេញផ្ទៃមុខរបស់បងប្អូនបន្ទាប់ពីលាបវារួចរាល់ហើយទុកចោលរយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកក្តៅអ៊ុនលាបឡេផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញស្រាប់ដៃរបស់ខ្ញុំសភ្លឺរលោងជាងមុនតាំងពីការប្រើប្រាស់លើកដំបូងបងប្អូននឹងទទួលបានស្បែកមុខដែលសនិងមុខដែលក្មេងជាងវ័យប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ